ចាសទស្សនិកជនជាទីមេត្រីមន្ត្រីចុងខ្ពស់នៃក្រមព្រឹក្សាសន្តិសុខជាតិរុស្ស៊ីបានថ្លែងនៅចំពោះមុខលោកហ៊ុនម៉ាណែតថាប្រទេសកម្ពុជាគឺជាដៃគូដែលមានទំនុកចិត្តបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ខណៈដែលកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខគឺជាមូលដ្ឋានគ្រឹះនៃទំនាក់ទំនងនៃប្រទេសទាំងពីរមន្ត្រីចុងខ្ពស់ខាងលើលើកឡើងបែបនេះនៅក្នុងដំណើរបំពេញទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសកម្ព
បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ